បាទខ្ញុំឈ្មោះអ៊ុំសរាវុធបាទជាសមាជិក CEO ហើយខ្ញុំគឺជាប្រធានក្រុមហ៊ុន USRV Trade and Service បាទមូលហេតុដែលខ្ញុំជ្រើសរើសចូលជាសមាជិកនៅ CEO Master Club នេះដោយសារខ្ញុំឃើញថាវាជាតម្រូវការរបស់ស្ថាប័នខ្ញុំផងហើយដើម្បីខ្ញុំរៀនបានបន្ថែមទៀតដែលខ្ញុំមិនចាំបាច់ចំណាយពេលទៅក្រៅប្រទេសដែលនៅទីនេះ CEO គឺយើងមានទាំងអស់គ្រប់ជំនាញគ្រប់អ្វីដែលយើងចង់បានសម្រាប់ក្នុងនាមយើងជាអ្នកដឹកនាំនៅ CEO គឺល្អមែនទែនគឺយើងមានដល់ទៅ13វគ្គដែលជាវគ្គសំខាន់សំខាន់ដែលក្នុងនាមយើងជា CEO ដែលយើងត្រូវដឹងអញ្ចឹងអ្វីដែលខ្ញុំបានអនុវត្តហើយមានប្រសិទ្ធភាពគឺខ្ញុំយកជំនាញមួយគឺ leadership បានបង្រៀនខ្ញុំធ្វើឲ្យខ្ញុំផ្លាស់ប្ដូរទាំងអាកប្បកិរិយាទាំងអតចរិតក្នុងការដឹកនាំបាទចំណុចដែលផ្លាស់ប្ដូរមកសពថ្ងៃបានចំពោះខ្លួនខ្ញុំផ្ទាល់គឺភាពអវិជ្ជមានដែលយើងមិនដឹងថាយើងត្រូវដើរទៅផ្លូវណាត្រូវទៅផ្លូវណាអញ្ចឹងបន្ទាប់ពីយើងបានសិក្សាទៅខ្លួនឯងផ្ទាល់គឺមានការផ្លាស់ប្ដូរហើយធ្វើឲ្យស្ថាប័នខ្ញុំចេះតែអាប់ដេតទៅបន្តហើយអតិថិជនជឿជាក់លើយើងរាល់ខែនៅក្នុង CEO នេះគឺគ្រប់ទាំងអស់ជំនាញទាំងអស់ដែល CEO ត្រូវការគឺមាននៅផ្ដុំគ្នាតែមួយកន្លែងហើយនៅចិត្តកន្លែងយើងទៀតខ្ញុំសូមផ្ដាំផ្ញើទៅសហគ្រិនទាំងអស់ដែលគាត់មិនទាន់បានចូលរួមមកនៅក្នុង CEO Master Club នេះបាទសូមឲ្យគាត់ពិចារណានិងស្វែងយល់អំពី CEO បានច្បាស់ហើយយើងវិនិយោគទៅលើចំណេះដឹងរបស់យើងវានឹងជួយនៅស្ថាប័នយើងរីកចម្រើនបានលឿនជាងអ្វីដែលយើងធ្លាប់ធ្វើកន្លងមកបាទសិនជាយើងជាអ្នករស់ស៊ីយើងជាសហគ្រិនយើងត្រូវដឹងថាយើងគួរតែវិនិយោគហើយយើងចូលខ្លួនមកដើម្បីយើងបានស្គាល់គ្នាសុទ្ធតែជាអ្នក business ទាំងអស់អញ្ចឹងយើងអាចផ្លាស់ប្ដូរគ្នាយើងអាចផ្លាស់ប្ដូរបទពិសោធន៍យើងអាចសួរនាំគ្នាយើងអាចស្គាល់គ្នាបង្កើតទំនាក់ទំនងពង្រីកអាជីវកម្មយើងពង្រីកទីផ្សារយើងកាន់តែច្រើនទៀតតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ